ឥឡូវសូមអរគុណណាស់ចំពោះអាជ្ញាធររបស់យើងកម្លាំងសមត្ថកិច្ចខេត្តគ្រប់ទាំងអស់ដែលខិតខំចេញធ្វើសកម្មភាពស្ទប់ស្កាត់និងបង្ក្រាបអំពើជួញដូរគ្រឿងជាតិបងតូចបងធំជាពិសេសក្រុមសមរ័យកាត់ដៅបង្ក្រាបប៉ុណ្ណឹងហើយនៅមិនទាន់អស់ទៀតនៅចេញបង្កើងើបមួយវាយមួយងើបមកក្រុមវាយមកក្រុមដើម្បីឲ្យរៀបកុំអោយយកគាត់បំផ្លាញអនាគតរបស់គាត់បំផ្លាញអនាគតរបស់សន្តិសុខប្រទេសភូមិរបស់ទៀតសូមបន្តធ្វើថ្ងៃមុនចេញមកស្អីធូកមូសក្រុមរបស់គេនោះមានក្រុមមួយក្រុមឈ្មោះសាហាវសាហាវ TM ចំស្មានតា A TM ហ្នឹងបានន័យថាតោមាសដាក់មកសិទ្ធធូកមូសអើយបើដាក់ចូលចេះដាក់ឲ្យគេខ្លាចទៅវិញ Golden Lion នេះទៅចេញមក Mosquito ហ៎កុំត្មងក្មួយក្មួយគ្រប់កន្លែងទាំងអស់ជាពិសេសថ្ងៃមុនខ្ញុំឲ្យខេតកំពង់ស្ពឺតាមឃើញចេញមកអួតបើគេអួតបើកែម៉ូតូសិតតាដាវសាមរ៉ៃដាវឲ្យជាប់អូយឃើញជួយជាងគេជួយក្មួយក្មួយនឹងខ្លួនឯងបន្ទាប់មកគ្រូសាឪពុកម្ដាយថ្ងៃមុនខ្ញុំអណោយអត់ធំឃើញឪពុកម្នាក់អង្គុយសំពះកូនដែលជាបងធំកូនប្រុសអូបើឪខ្ញុំវិញគ្មានបានអង្គុយសំពះទេលោកប្អូនអើយមកស្មាននេះវាយជាមិនចង់និយាយជំនាន់ខ្ញុំជំនាន់អេដាមអត់មានអីឪទៅអង្គុយសំពះហើយស្អីស្អីលោកធំអត់ទេគាត់តឹងទ្រូងណាស់ហើយខិតខំណាស់ហើយហើយសំពះដើម្បីអីខ្លោចផ្សារណាស់កូនកើតមកតាំងពីបាតជើងក្រហមងាលចង់ឲ្យអីចង់ឲ្យល្អអត់ពីគាត់ទៅបានរស់ខ្លួនឯងបានហើយពេលដែលគាត់នៅកំឲ្យខ្លាចទៅជន់ជាប់គុកឬមួយក៏គេកាប់ត្រូវស្លាប់ឬមួយក៏កាប់គេស្លាប់អាណ ாய் អត់ធប់ដែរតែយើងទៅខិតខំដើម្បីដោះស្រាយនេះនឹងគៀមហ្មងរបស់ប្រជាពលរដ្ឋ